កម្មឥឡូវយើងដាក់ឲ្យដំណើរការឆ្ងាយនៅខាងអីគេ មកបាន ខាងស្រុកថ្មបាំងអានេះភូមិព្រៃពួចបាទឆ្ងាយបាទហើយឆ្ងាយប៉ុណ្ណាក៏មកដែរបាទដើម្បីអតិថិជនគាត់គ្រប់ត្រូលយើងត្រូវតែមកបាទប្រើគុយជែល2ស្លឹក2គ្រាប់100 200អំពែ200អំពែ2គ្រាប់បាទ24វ៉ុលបងប្អូនធ្លាប់ឃើញវាពួកនេះសេរីមុនដូចជា3គីឡូជាងឥឡូវវា upgrade ទៅ4គីឡូហើយសមត្ថភាពវាសិតតែផ្សារដៃបានប៉ុន្តែគាត់ថាយើងមិនឲ្យគាត់ផ្សារដៃគាត់យកមកដាក់អំភ្លីផ្ទះជាកម្មទេបាទអញ្ចឹងឥឡូវដំណើរការនេះសូឡាកំពុងផ្សាកបាទដោយសារតែអាគុយវាពេញស្រាប់ថ្មីវានៅតែប៉ុណ្ណេះទេបាទអញ្ចឹងនៅក្នុងករណីដែលសូឡាអស់ថ្ងៃវាផ្ដាច់អារូបនេះរូបសូឡាចាំខ្ញុំកាច់បាត់វាដាច់ណ៎OK ហ្នឹងមានន័យថាវាអស់ថ្ងៃហើយអញ្ចឹងនៅពេលដែលមានថ្ងៃវិញវាសាកវិញហើយខ្ញុំក៏ដូចថយមើលណាថ្ងៃចាំមើលនេះលោតមកចាំតិចมันវាទទួលនៅពេលដែលមានហើយវាមានទាំងការសាកអីទាំងហ្នឹងមានវិញនេះវាជាប់ឲ្យវិញហ្នឹងដំណើរការសាកវិញហ្នឹងនេះប៉ុន្តែដោយសារអាគុយវាពេញវាសាកបន្តិចវាពេញអញ្ចឹងវាដំណើរការតោះយើងតេស្តមកទៅមើលអត់តមានអំភ្លីតេស្តទេដោយសារផ្ទះគាត់ទៅធ្វើអញ្ចឹងយើងតេស្តនឹងម៉ូទ័រកាត់ដែករបស់យើងបាទចាំមើលវាស៊ីប៉ុន្មានពេលអញ្ចឹងកន្លែងនេះខ្ញុំបញ្យល់បងប្អូនតិចណាអានេះវល់ផោះភ្លើងចូលមកនេះគឺដើម្បីយើងស្រួលគ្រប់គ្រងអានេះយើងសេរីគាត់ប្រើតែ10អំពែទេអញ្ចឹង10អំពែហ្នឹងគឺគាត់អាចផ្សារដៃបានទេប៉ុន្តែ inverter នេះផ្សារដៃបានខ្ញុំនៅបញ្ជាក់ដែរណាអញ្ចឹងដំបូងនេះខ្ញុំឲ្យគាត់ប្រើតែ10អំពែប៉ុន្តែរួចហ្នឹងខ្ញុំបរៀនឲ្យគាត់ចេះ set អានេះខ្លួនគាត់គាត់ចង់ផ្សារដែកអីគាត់ទៅឡើងទៅ20អំពែទៅផ្សារបានហើយអញ្ចឹងឥឡូវយើងតេស្តតែ motor មួយនេះដោតខ្សែទៅ motor កាត់ណាតោះ អំពែស៊ី0.9បាទបាត់វិញបាត់វិញបាត់វិញអធ្លាក់វិញតោះមកបើកវិញឥឡូវចាំមើលពេលបើកអអំពែបាទអរគុណបងប្អូនបាត់វិញបាទហើយយើងការងារយើងរួចរាល់យើងរៀបបានទៅវិញហើយឆ្ងាយគួរសមណាគេនឹងមកយប់ហើយសួស្តីបងប្អូនទាំងអស់គ្នាបាទបងប្អូនថ្ងៃនេះមកឆ្ងាយមែនតើអានេះគេហៅភូមិព្រៃពួចស្រុកថ្មបាំងបាទហើយតំបន់នេះគឺភ្នំសុតមកបងប្អូនបាទហើយផ្ទះជាកម្មអតិថិជនគាត់ហៅយើងទៅឲ្យឆ្ងាយបាទហើយទោះបីឆ្ងាយប៉ុណ្ណាក៏យើងទៅដែរបងប្អូនបាទដោយសារតែគាត់ត្រូវការពឹងពាក់ណាបាទអញ្ចឹងប្រាប់គាត់ថាឲ្យយកទៅតម្លើងខ្លួនឯងគាត់ថាគាត់អត់សូវចេះអញ្ចឹងក៏យើងចុះមកតម្លើងឲ្យហើយភ្នំពាត់ជុំវិញតែម្ដងបាទទេសភាពគេនេះបងប្អូនអើយស្រុកថ្មបាំងនេះសម្បូរតរ៉េនណាបាទតរ៉េនបុរាណអីហ្នឹងគឺនៅទីនេះទាំងអស់បាទអញ្ចឹងនេះបាទល្អមែនតើស្អាតឡើយហើយហើយបាទបងប្អូននេះតរ៉េនបុរាណណាដើមវាធំធំណាអូដើមវា នៅស្រុកថ្មបាំងនៅវើផ្លែវាខ្ញុំថតពងភ្លៀងចតបាទនៅលើឡានណែឲ្យបងប្អូនមើលឲ្យស្គាល់ណាបាទនេះពូជបុរាណរបស់យើងហ្នឹងនេះនៅវើផ្លែវាណ៎ផ្លែវាខៀវខៀវខ្ញុំមើលផ្ទាល់ទេឃើញខៀវខៀវហើយជានៅខ្ចីឬក៏យ៉ាងម៉េចនេះបាទនៅថ្មបាំងបាទសបោនេះមកនេះផ្ទះណាក៏ត្រេនដែរបាទត្រេនដូនតានេះបាទត្រេនបុរាណផ្លែវាឆ្ងាញ់ដែរបាទគាត់គ្រាប់វាធំតែប៉ុណ្្នឹងទេ ជីកាត់ពពកលយណាអានេះផ្លូវទៅតតៃនេះណាផ្លូវទៅតតៃលងឹតស្លុបនេះចាំដល់លងឹតហើយជាក់លោកសទឹកសទឹកកសទឹកជាក់។